បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងមកតមេរៀនវេយ្យាករណ៍របស់យើងបន្តទៀតបាទអញ្ចឹងអឺថ្ងៃនេះមេរៀនអឺទី43ហើយបាទទម្រង់អជូដាបាទតាមពិតទម្រង់នេះមិនមែនអតទេទេបាទអាអយ៉ជូដាតាមពិតវាមាន3លក្ខខណ្ឌហ្នឹងតាមពិតទៅបាទហើយនៅក្នុងទម្រង់នេះគឺអឺយើងអាចប្រែថាឲ្យបាទឲ្យហ្នឹងមានន័យថាម៉េចបាទហើយយើងទៅមើលអឺ និយមន័យកន្លែងនេះគេបន្តិចគេនិយាយថាភ្ជាប់ជាមួយនឹងកិរិយាសព្ទប្រើដើម្បីធ្វើសកម្មភាពអ្វីមួយសម្រាប់អ្នកផ្សេងបាទឬក៏សម្រាប់នរណាម្នាក់បាទយើងឧទាហរណ៍ដូចយើងនិយាយថាយើងធ្វើអ្វីមួយឲ្យនរណាម្នាក់ឬក៏នរណាម្នាក់ធ្វើអីឲ្យយើងវិញអញ្ចឹងមានន័យថាម៉េចអញ្ចឹងមានន័យថារឿងហ្នឹងយើងអាចធ្វើរឿងអីមួយឲ្យទៅគេឬក៏គេធ្វើរឿងអីមួយឲ្យមកយើងហ្នឹងគេចង់និយាយបែបនៃបែបហ្នឹងបាទតំណងវេយ្យាករណ៍ហ្នឹង ហើយសម្រាប់របៀបប្រើប្រាស់វិញស្រួលទេអត់ពិបាកទេបាទរបៀបប្រើប្រាស់វាស្តៀងជាមួយនឹងទម្រង់ A អយកគឺបំបែកអត់ខុសគ្នាទេដូចគ្នាហ្មងគ្រាន់តែនេះគេមក A អជូដាខុសកតុយជូដាអញ្ចឹងណាបាទអញ្ចឹងរបៀបប្រើរបស់វារាល់គេស័ព្ទបាទរាល់គេស័ព្ទណាដែលបញ្ចប់ដោយស្រៈ A ហើយនិងស្រៈ O បាទគឺយើងប្រើ A ជូដាបាទហើយរាល់គេស័ព្ទណាដែលខុសពីស្រៈ A ហើយនិងស្រៈ O បាទអញ្ចឹងគឺយើងប្រើអជូដាហើយសម្រាប់គេស័ព្ទហាដាវិញបាទគេស័ព្ទហាដាគឺយើងបដូរទៅជាហេជូដាបាទអញ្ចឹងសម្រាប់លក្ខខណ្ឌនៅក្នុងការបំបែកនេះខ្ញុំគិតថាបងប្អូនទាំងអស់គ្នាមិនជាពិបាកទេពីព្រោះអីលក្ខខណ្ឌនេះយើងជួបច្រើនសម្រាប់ការបំបែកបាទអញ្ចឹងនៅក្នុងចំណងជើងគេនិយាយថា 친구가 맛있는 요리를 해 주었어요 បាទកន្លែងអឺ 주었어요 នេះតាមពិតឲ្យគេសេទម្រង់ពលាតណាបាទតាមពិតទៅអានេះយើងអឺអាចទៅសេទម្រង់នេះមកគឺយើងមិនបាច់ចាំសេ 주었어요 យើងអាចសេ 줬어요 ក៏បានដែរកន្លែងនេះបាទអញ្ចឹងកន្លែងនេះមិត្តខ្ញុំបានធ្វើម្ហូបឆ្ងាញ់បាទឲ្យខ្ញុំបាទអញ្ចឹងមិត្តភក្តិរបស់ខ្ញុំនឹងបានធ្វើម្ហូបឆ្ងាញ់ឲ្យខ្ញុំញ៉ាំអញ្ចឹងក្នុងហ្នឹងន័យហ្នឹងគេចង់និយាយបែបអញ្ចឹងបាទអញ្ចឹងយើងមកមើលតារាងនៅក្នុងការបំបែកបន្តិចបាទអញ្ចឹងកន្លែងនេះគឺ អ 주다 បាទ អ 주다 ហ្នឹងគឺគេមានន័យថា 열다 បាទ 열다 បើកអានេះយើងលុបដើមនៅសល់ 열 មែនទេបាទអញ្ចឹងស្រៈវាគឺស្រៈយអញ្ចឹងខុសពីស្រៈអូនិងស្រៈអាក្នុងលក្ខខណ្ឌយើងមិញណាអញ្ចឹងគឺយើងបូកជាមួយនឹងអ 주다 បាទអញ្ចឹងទៅជា 열어주다 បាទបាទ 열다 មិនបើកអញ្ចឹង 열어주다 បើកឲ្យបាទបើកឲ្យដូចយើងបើកទ្វារឲ្យអីចឹងណាបាទអញ្ចឹងបែបហ្នឹងបាទបន្តមក 아 주다 អញ្ចឹងលក្ខខណ្ឌ 아 주다 យើងមានន័យថាគេស័ព្ទណាដែលបញ្ចប់ដោយស្រៈ A ហើយនិងស្រៈ O គឺយើងបូកជាមួយនឹង 아 주다 បាទឧទាហរណ៍ដូច 사다 អញ្ចឹង 사다 យើងលុប 다 នៅសល់សាអញ្ចឹងវានៅសល់ស្រៈ A មែនទេបាទដូច្នេះយើងបូកជាមួយនឹង 아 주다 បាទអញ្ចឹងទៅជា 사주다 បាទទិញឲ្យអឺអញ្ចឹងទិញឲ្យយើងទិញឲ្យគេឬក៏គេទិញឲ្យយើងអីចឹងបាទអញ្ចឹងមួយទៀតបាទ 여주다 បាទ 여주다 នេះអឺ 하다 បូកមួយ 하다 ហ្នឹងបាទ 축하하다 축하하다 អបអរសាទរបាទអញ្ចឹងបូកនឹង 여주다 បាទទៅជា 축하해주다 បាទអបអរសាទរឲ្យអញ្ចឹងយើងមកមើលប្រយោគវិញអញ្ចឹងសង្ឃឹមថាលក្ខខណ្ឌនៅក្នុងការបំបែកនេះបងប្អូនទាំងអស់គ្នានឹងបំបែកវាបានប៉ុន្តែបើសិនជាបំបែកទៅមានកន្លែងណាអត់យល់បាទកន្លែងណាឆ្ងល់អាចសួរបន្ថែមទៀតក៏បានដែរបាទអញ្ចឹងយើងមកមើលឧទាហរណ៍បាទ 죄송하지만 창문 좀 열어주세요 បាទសុំទោសអឺជួយបើកទ្វារខ្ញុំបន្តិចអញ្ចឹងគេកន្លែងហ្នឹងយើងឧទាហរណ៍ថាយើងអឺយើងដើរមកយើងចូលមកក្នុងបន្ទប់ប៉ុន្តែយើងកាន់អីពេញដៃអីចឹងយើងអត់មានអីបើកទ្វារយើងប្រាប់គេឲ្យគេបើកទ្វារឲ្យអីចឹងណាបាទ 창문 អូកន្លែងនេះបើកបង្អួចសុំទោសជួយបើកបង្អួចបន្តិចណាបើកបង្អួចប្រហែលជាគាត់នៅឆ្ងាយពីបង្អួចអីចឹងណាបាទទី2 친구가 나에게 커피를 사주었어요 បាទមិត្តភ័ក្តិបានទិញកាហ្វេឲ្យខ្ញុំបាទ 나에게 ឲ្យអញ្ចឹងមិត្តភ័ក្តិហ្នឹងបានទិញកាហ្វេឲ្យខ្ញុំបាទទី3 동생의 생일을 축하해 주었습니다. បាទខ្ញុំបានអបអរសាទរថ្ងៃកំណើតរបស់ប្អូនអាអញ្ចឹងមានន័យថាអឺយើងហ្នឹងគឺអ្នកទៅអបអរសាទរថ្ងៃកំណើតរបស់ប្អូនរបស់យើងអញ្ចឹងណាបាទអញ្ចឹងកន្លែងបែបហ្នឹងបន្ទាប់មក 아이에게 책을 읽어 주었습니다. បាទបានអានសៀវភៅឲ្យកូនបាទឯកូនក៏បានបាទក្មេងក៏បានដែរបាទអញ្ចឹងបានអានសៀវភៅឲ្យកូនអញ្ចឹងមានថាកូនដូចយើងអានរឿងនិទានអីឲ្យកូនស្ដាប់អីចឹងណាឬក៏អានរឿងនិទានឲ្យក្មេងស្ដាប់អីចឹងបាទអញ្ចឹងមានន័យថាបានអានរឿងនិទានឲ្យបានអានសៀវភៅឲ្យក្មេងស្ដាប់បាទអញ្ចឹងសម្រាប់លក្ខខណ្ឌនៅក្នុងការប្រើវាមិនជាពិបាកប៉ុន្មានទេបាទបន្ទាប់មកយើងមកមើលឧទាហរណ៍កន្លែងនេះបន្តិចទៀតបាទគេសន្ទនាគ្នាពីរនាក់នេះនេះមើលរូបពីរនាក់នេះគេនិយាយគ្នាមួយនេះធ្វើម្ហូបបាទអញ្ចឹង 어제 친구 집에 가서 즐거웠어요. បាទតើកាលពីម្សិលមិញបានទៅលេងផ្ទះមិត្តភ័ក្តិហើយសប្បាយទេអឺទៅលេងផ្ទះមិត្តភ័ក្តិម្សិលមិញសប្បាយអត់ចឹងខាងនេះគាត់ឆ្លើយមកវិញ 네 친구가 저게 បាទ 저게 នឹង 저에게 នឹងតាមពិតឡើយនេះបាទគេសរសេរកាត់បាទ 저게 맛있는 요리를 해 주었어요. បាទចាមិត្តភ័ក្តិបានធ្វើម្ហូបដែលឆ្ងាញ់ឲ្យខ្ញុំញ៉ាំបាទអញ្ចឹងមិត្តភ័ក្តិហ្នឹងគឺបានធ្វើម្ហូបឲ្យគាត់បាទធ្វើម្ហូបឆ្ងាញ់ឲ្យគាត់ញ៉ាំអញ្ចឹងអឺកន្លែងហ្នឹងមានប៉ុណ្ណឹងអញ្ចឹងយើងមកមើលកន្លែងចំណាំនេះបន្តិចបាទកន្លែងនេះ 나이가 많거나 높은 사람에게는 어 드리다 បាទនេះ 아 어 드리다 어 드리다를 써야 한다. បាទអញ្ចឹងសម្រាប់មនុស្សដែលមានអាយុច្រើនបាទឬក៏មានឋានៈធំជាងហ្នឹងគឺយើងត្រូវតែប្រើ 어 드리다 아 어 드리다 ហ្នឹងអញ្ចឹងអត់អាចប្រើ 아 어 주세요 ហ្នឹងទេបាទឧទាហរណ៍ដូចខាងក្រោមគេឲ្យអញ្ចឹងបាទ 부모님께 옷을 사주었어요. បាទអញ្ចឹងកន្លែងហ្នឹងមានន័យថាបានទិញសម្លៀកបំពាក់ឲ្យឪពុកម្ដាយប៉ុន្តែកន្លែងនេះបើយើងនិយាយវាមិនខុសទាំងស្រុងហ្មងណាកន្លែងនេះប៉ុន្តែគ្រាន់បើគេគិតមកក្នុងលក្ខខណ្ឌគេថាយើងខុសដោយសារយើងនិយាយពាក្យអត់គួរសមអឺតែគេឲ្យយើងសរសេរបែបនេះវិញបាទ 부모님께 옷을 사드렸습니다. បាទបានទិញសម្លៀកបំពាក់ជូនឪពុកម្ដាយមកអញ្ចឹងជាធម្មតាយើងនិយាយជាមួយឪពុកម្ដាយយើងនិយាយជូនមែនព្រោះយើងនិយាយឲ្យធម្មតាវាវាចេះតែបានយើងប្រើទូទៅធម្មតាមែនទេប៉ុន្តែគ្រាន់ថានៅក្នុងច្បាប់ទម្លាប់នេះគឺគេឲ្យយើងនិយាយ 사드렸습니다 បាទទិញជូនអញ្ចឹងនៅក្នុងលក្ខខណ្ឌគឺយើងប្រយ័ត្នកន្លែងហ្នឹងតិចទៅបាទសម្រាប់អ្នកដែលមានអាយុច្រើនហើយនិងអ្នកដែលយើងគិតថាមានឋានៈខ្ពស់ជាងយើងបាទអញ្ចឹងគឺយើងប្រើ 드리다 អា 아 어 드리다 បាទជូនបាទអញ្ចឹងយើងមកមើលអឺ 연습 ទី1បាទអញ្ចឹង 연습 ទី1នេះអនុវត្តទី1របស់យើងបាទ 가방을 들다 បាទ 가방을 들다 បាទយួរកាបូបបាទអញ្ចឹងយួរកាបូបនេះយើងនិយាយជាមួយមិត្តភ័ក្តិបាទ 친구 មិត្តភ័ក្តិ 선생님 គ្រូបាទអញ្ចឹងកន្លែងនេះបើយើងនិយាយមួយមិត្តភ័ក្តិយើងនិយាយថានេះបាទ 가방을 들어 주었어요. បាទបានយួរកាតាបឲ្យបាទបានយកកាតាបឲ្យដូចយើងបានយកកាតាបឲ្យមិត្តភ័ក្តិរបស់យើងអីចឹងណាបាទហ្នឹងក្នុងន័យហ្នឹងប៉ុន្តែបើយើងនិយាយជាមួយគ្រូបាទអញ្ចឹង 가방을 들어 들었어요. បាទបានយកកាតាបជូនបាទបានយកកាតាបជូនគ្រូអញ្ចឹងណាបាទបន្ទាប់មក 일을 돕다 បាទ 일을 돕다 បាទជួយការងារអញ្ចឹងបើយើងនិយាយជាមួយមិត្តភ័ក្តិអីគេបាទ 일을 도와주었어요. បានជួយការងារអញ្ចឹងបានជួយការងារមិត្តភ័ក្តិជួយការងារអឺបន្ទាប់មកយើងនិយាយមួយគ្រូវិញបាទ 일을 도와드렸어요. បានជួយការងារគ្រូបាទបានជួយការងារគ្រូអឺទី3បាទ 창문을 열다. បាទ 창문 បង្អួច 열다 បើកអញ្ចឹងយើងនិយាយមុនមិត្តភក្តិ 창문을 열어주었어요 បាទបានបើកបង្អួចបានបើកបង្អួចឲ្យបើកបង្អួចឲ្យមិត្តភក្តិអញ្ចឹងពេលដែលយើងនិយាយជាមួយគ្រូវិញបាទ 창문을 열어드렸어요 បាទបានបើកបង្អួចជូនបាទបើកបង្អួចជូនគ្រូអញ្ចឹងណាអាបាទបន្តមកទៀត 선물을 사다 បាទ 선물 កាដូ 사다 ទិញអញ្ចឹងទិញកាដូអឺសម្រាប់មិត្តភ័ក្តិយើងនិយាយថាម៉េចបាទ 선물을 사주었어요 បានទិញកាដូឲ្យបានទិញកាដូឲ្យមិត្តភ័ក្តិហ្នឹងដល់ពេលយើងនិយាយពីគ្រូវិញបាទ 선물을 사드렸어요 បាទបានទិញកាដូជូនគ្រូបាទបានទិញកាដូជូនគ្រូអញ្ចឹងអឺកន្លែងលក្ខខណ្ឌនេះពួកយើងទាំងអស់គ្នាពេលដែលយើងប្រើបើសិនយើងប្រើជាមួយមិត្តភ័ក្តិគឺយើងប្រើនៃទូទៅទៅបាទអអជូដាហ្នឹងទៅប៉ុន្តែបើយើងប្រើជាមួយគ្រូឬក៏អ្នកដែលមានអាយុច្រើនគឺអអ드리다 បាទ OK លេងចូលមក 연습 ទី2បាទកន្លែងនេះ 엄마 បាទ 엄마 ម៉ាក់ 아이 ក្មេងបាទ 과자 បាទ 과자 នេះនំ 만들다 បាទធ្វើអញ្ចឹងកន្លែងហ្នឹងអឺទី1ហ្នឹងគឺគេនិយាយថា 엄마가 아이에게 과자를 만들어 주었습니다 បាទម្ដាយម៉ាក់បានធ្វើនំឲ្យកូនបាទអញ្ចឹងម្ដាយបានធ្វើនំឲ្យកូនអញ្ចឹងទី2 동생 បាទ 동생 នេះប្អូន 할머니 할머니 យាយបាទ 신문을 읽다 បាទអានកាសែតបាទ 신문 នឹងកាសែតអញ្ចឹង 동생이 할머니께 បាទនេះទម្រង់គួរសមមែនទេបាទអញ្ចឹង 할머니께 신문을 읽어 បាទ 드렸습니다 ប្អូនបានអានកាសែតជូនលោកយាយស្ដាប់បាទអញ្ចឹងអានកាសែតឲ្យយាយស្ដាប់អានកាសែតជូនយាយស្ដាប់បាទខ្ញុំនឹងនិយាយខ្មែរយូរទៅដូចគ្នាបាទអញ្ចឹងទី3 나 បាទ 나 នេះខ្ញុំ 아버지 បាទឪពុកបាទ 넥타이를 사다 បាទ 넥타이 ក្រវ៉ាត់ក 사다 នេះទិញបាទទិញក្រវ៉ាត់កអញ្ចឹងកន្លែងហ្នឹងយើង 나는 아버지께 넥타이를 사드렸습니다 បាទខ្ញុំបានទិញក្រវ៉ាត់កជូនឪពុកបាទខ្ញុំបានទិញក្រវ៉ាត់កជូនឪពុកបាទបន្ទាប់មក 연습 ទី3បាទ 창문 좀 닫아주시겠습니까 បាទតើជួយបិទបង្អួចឲ្យខ្ញុំបន្តិចបានទេអាជួយបិទបង្អួចបន្តិចបានទេតែនេះគេប្រើទម្រង់គួរសមបាទជួយបិទបង្អួចបន្តិចបានទេបាទនេះគេឆ្លើយវិញ 네 បាទចា 닫아드리겠습니다 បាទចា 닫아드리겠습니다 បាទចាខ្ញុំនឹងបិទខ្ញុំនឹងបិទជូនបាទទម្រង់គួរសមបាទទី2 저 좀 도와주시겠습니까 បាទតើអាចជួយខ្ញុំបន្តិចបានទេជួយខ្ញុំបន្តិចបានទេអានេះគេឆ្លើយ 네 도와드리겠습니다 ចាអឺខ្ញុំនឹងជួយបាទឬក៏ចាំខ្ញុំជួយអើកន្លែងហ្នឹងគេចង់និយាយឧទាហរណ៍ដោយលក្ខខណ្ឌមួយថាអឺម្នាក់ហ្នឹងគាត់ចង់ឲ្យយើងជួយធ្វើការងារអីមួយដែលគាត់អត់អាចធ្វើម្នាក់ឯងបានអីចឹងអញ្ចឹងគាត់សួរ 저 좀 도와주시겠습니까 ហ្នឹងហើយឧទាហរណ៍ថាគាត់លើករបស់អីមួយដែលធ្ងន់ដាក់ទៅកន្លែងណាមួយតែគាត់លើកអត់រួចហើយគាត់ហៅយើងអីចឹងណាអាហ្នឹងគឺយើងអាចឆ្លើយបែបហ្នឹងបាទបាទឆ្លើយបែបហ្នឹងទៅបាទទី3 김 선생님 좀 바꿔주시겠습니까 បាទតើអាចតើជួយបដូរអឺជួបជាមួយនឹងគឹមអ្នកគ្រូគឹមឬក៏លោកគ្រូគឹមបានទេអាអញ្ចឹងមានន័យថាគាត់ហ្នឹងគឺសុំជួបជាមួយនឹងអ្នកគ្រូគឹមអញ្ចឹងខាងនេះគាត់ឆ្លើយវិញមក 네 បាទ 바꿔드리겠습니다 បាទ 바꿔 បដូរ 드리겠습니다 ជូនបាទអញ្ចឹងមានន័យថាចា បាទឬក៏ចាស់ខ្ញុំនឹងប្ដូរជូនបាទអញ្ចឹងសម្រាប់លក្ខខណ្ឌមានប៉ុណ្ណឹងទេចឹងបើបងប្អូនទាំងអស់គ្នាមើលហើយមានកន្លែងចំណុចណាអត់សូវយល់អីអាចសួរខ្ញុំបន្ថែមទៀតហើយអរគុណសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចប់ហើយពួកយើងទាំងអស់គ្នានឹងជួបគ្នានៅមេរៀនក្រោយបន្តទៀតបាទសូមអរគុណ។